ស្សនានៅកិច្ចសម្ភាសន៍របស់ខ្ញុំជាបន្តទៀតជាមួយនឹងឧត្តមសេនីយ៍នៅលក្ខណៈដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បន្តទៀតសូមគោរពអញ្ជើញនិយាយរួមរដូវមិនដែលដាក់ឈ្មោះគាត់ដដែលទេដាក់ឈ្មោះគាត់ដដែលមិនបានខ្មែរទេគឺគាត់មកដាក់តែដាក់ឈ្មោះអីក៏មិនបានដែរបាទយ៉ាពីព្រោះគាត់មិនបានខ្មែរទោះបីគាត់ដាក់ឈ្មោះអីក៏ដោយក្រុមកាងារតែ25រាជធានីខេត្តយកចេញមកទាំងអស់ដាក់ឈ្មោះអីមិនសំខាន់សំខាន់តែឯងមិនបានខ្មែរនេះជារឿងសំខាន់បាទជំរាបជូនចាស់ហើយបិទណាអូឈ្មោះខ្លះចង់យករកតកោល្អល្អទៀតដាក់ណាអញ្ចឹងណាបងកូនគាត់ចេះណាបាទព្រោះដើម្បីអ្មេចហៅថាខិតខំរកឯកសារគឺថាអូនគ្រប់វិធីមកហើយយើងក៏គ្រប់រូបវិធីដែរដើម្បីរកឃើញនៅបញ្ហានេះមន្ត្រីទាំងអស់ខិតខំរកគ្រប់វិធីដើម្បីទប់ហើយឥឡូវយើងទទួលបានហើយបាទលោកឧត្តមសេនីយ៍ដោយខ្ញុំសួរលោកឧត្តមសេនីយ៍ចឹងលោកឧត្តមសេនីយ៍ក្នុងក្រុមការងាររបស់លោកចោះទៅជំរឿនក៏សួរសំណួរដូចខ្ញុំតើលោកឧត្តមសេនីយ៍ប្រើប្រាស់សំណួរសរុបទាំងអស់ហ្នឹងប្រហែលជាប្រមាណសំណួរកលឹះគេអាចថាសួរជ្រៅជាងខ្ញុំទៀតទៅងំបានខ្ញុំចង់ដឹងចឹងដែរពីព្រោះខាងមជ្ឈដ្ឋានខាងក្រៅថាមកធ្វើជំរឿនតែរដ្ឋាភិបាលម្នាក់ឯងអត់ហៅអីគេទៅជំរឿនអីចឹងទៅវាមិនប្រក្រតីខ្ញុំចង់ដឹងថាតើខាងជំនាញនៃស្ថាប័នរបស់ជាតិយើងនឹងសួរវិធីសាស្ត្ររបៀបម៉េចទើបធ្លាក់មកព្រោះថាគេថាបើសិនជាចោលវិញគេថាសួរមកមកអត់ឆ្លើយណាតើតាមានវិធីសាស្ត្រអញ្ចឹងខ្ញុំចង់ដឹងចំណុចទាំងអស់ហ្នឹងលោកដំសណៃបាទបាទខ្ញុំអរគុណណាបើបានចង់ដឹងរឿងនេះធ្វើឲ្យមានតម្លៃឲ្យមន្ត្រីដែលគ្នាចោះហត់នឿយពេលធានារាប់ឆ្នាំនឹងផងបាទការសួរខ្ញុំអាចឆ្លើយមួយម៉ាត់ថាពេលដែលសួរថាអ្នកឯងខ្មែរឬបរទេសមានជនណាម្នាក់ថាគាត់បរទេសទេគាត់ដាក់កាន់ឯកសារខ្មែរបាទអានេះនិយាយច្បាស់សំណួរដំបូងបាទប៉ុន្តែខ្ញុំសួរថាបើសិនជាអ្នកឯងជាខ្មែរអាពុកឈ្មោះអីម្ដាយឈ្មោះអីគាត់ចេញមកឈ្មោះសិតតែខ្មែរបាទដល់ឡាសួរដល់ពេលស្រុកកំណត់ហ្នឹងណាថ្ងៃណាហើយបងប្អូនប្រកាសមានប្រមាណនេះដល់ឲ្យតទៅវាអត់ចេញអ្នកខ្លះថាងប់អស់ហើយនៅលើផែនដីនៅតែម្នាក់ប៉ុតណារហូតដល់អ្នកដល់ប៉ុណ្ណឹងបាទមានតែម្ដាយធေါ်បាទដល់ហើយម្ដាយធေါ်មកយកមកទៀតមកសួរថាម្ដាយធំជំនឿអីជំនឿវៀតណាមខ្ញុំសួរម្ដាយធំហ្មងអត់ឲ្យគាត់ឆ្លើយទេសួរមុនហ្មងបាទហើយឲ្យសួរជាភាសាវៀតណាមហ្មងបាទថាកូនផោះពីឯងពីអ្នកនឹងពីណាបងណាបងតើមនេះបងអាចកើតនឹងច្បាប់បើមួយនេះវាទៅកើតនឹងកំពុងសោមណាគ្រប់រូបភាពប៉ុន្តែខំបិទបាំងគ្រប់រូបភាពតែមានគាត់មានបានឆ្លើយថាសម័យអពតនៅណាគាត់មានឆ្លើយថានៅច្បាប់អំពៅអីទេលោកដំសនីមានពីរករណីខ្ញុំលើកឲ្យជាក់ស្ដែងទៅចុះបាទគាត់ចេះណាឲ្យតែគាត់ថាសម័យអពតនឹងគាត់នៅទន្លេសាបទាំងអស់ទន្លេសាបគិតថានៅទន្លេសាបនោះវាមានពីដើមមានជនជាតិវៀតណាមច្រើនអ្នកម្នាក់ស្អាតទន្លេសាបដល់ឲ្យសុខុមអីអីអត់ស្គាល់អូណាប៉ុន្តែគាត់ដូចជាដើរប្រាប់គ្នាគាត់ដែរប្រាប់មុនហ្មងពាកច្រើនទន្លេសាពាកច្រើននៅស្អាងកោះធំវាជិតវាស្រួលគាត់ចាំបាទអញ្ចឹងណាបាទបាទពិតណាស់ឬនឹងពិតណាស់ឥឡូវខ្ញុំទៅយសួរថយក្រោយទៅដូចលោកលើកឡើងចឹងមិនដែលចោលរបៀបគេខ្ញុំនួចបាញ់ខ្ញុំនួចហើយបាញ់សួរខ្ញុំមិនដែរទីបាទមិនដែរនេះជាបញ្ហាដែលយើងខិតខំណាស់បាទបាទប៉ុណ្ណឹងមិនមែនជារឿងលេងសើចដូចជាអ្នកខ្លះថាចឹងបែបទេខំណាស់
លោកដំស្នេហ៍មានន័យថាសំណួររបៀបសួរទាំងអស់ហ្នឹងគឺមានន័យថាថ្នាក់ដឹកនាំអគ្គនាយកដ្ឋានតោវិញហ្នឹងបានសិក្សាមកជំហានហើយថាទៅរកវិធីសួរយ៉ាងម៉េចហើយដែលសួរហ្នឹងចេញមកគឺថាលក្ខណៈហ្នឹងបានជាលទ្ថផលទាំងអស់ហ្នឹងមែនទេមានថារកកលឹះសួរឲ្យហើយស្រេចតែម្ដងឯកភាពគ្នាចំណុចតែមួយឬក៏សួរដាច់ដライពីគ្នាហើយប្រើពេលវេលាប្រមាណនាទីក្នុងសួរទៅលើអន្តោវិញម្នាក់ហ្នឹងបាទអរគុណណាស់ខ្ញុំសូមជម្រាបឲ្យច្បាស់បញ្ហាមុននឹងចុះទៅជំរឿនក្រសួងមហាផ្ទៃមានផែនការយ៉ាងជាក់លាក់ដែលយើងចាត់ថាដែលពួកខ្ញុំរត់មកថាផែនការលេខ010របស់ក្រសួងមហាផ្ទៃនោះបាទបានណែនាំអំពីនីតិវិធីនៅក្នុងការធ្វើច្បាស់លាស់ណាបាទបាទគឺបើខ្ញុំនិយាយទៅយើងចុះមកយើងត្រូវប្រជុំត្រូវបកហាត់ច្រើនណាស់ដល់មន្ត្រីយើងទាំងអស់នេះបាទណាចុះទៅដល់ខេត្តឯពង្រៀនណែនាំដល់មន្ត្រីខេត្តទៀតសហការជាមួយមន្ត្រីតាមភូមិតាមស្រុកទៅទៀតបាទពេលវេលាយូរណាស់ហើយយើងធ្វើការនេះណាស់បានអាចហើយធំជាងគេជាងបែកលើច្បាស់បែកលើជំនាញបាទបានអាចទទួលបានលទ្ធផលប៉ុណ្ណេះបើតែគេទេយើងទៅសួរខ្ញុំនៅស្រាប់រហូតទៅដល់ប្រទេសវៀតណាមសួរអាយ៉ាមិនបានចូលនិយាយចឹងពួកគាត់ឆ្លើយថាគាត់កម្ពុជាក្រៅណោពីពួកគាត់ណាកម្ពុជាក្រៅគាត់ខ្មែរហើយបាទតែតាមបទពិសោធន៍ដែលយើងធ្វើការងារពិសេសមន្ត្រីអន្តរវេសដូចខ្ញុំអី35ឆ្នាំហើយនៅក្នុងអាជីពវិជ្ជាជីវៈជានគរបាលហើយក៏ត្រប់នៅអន្តរវេសយូរហើយខ្ញុំមិនស្គាល់កម្ពុជាក្រោមបាទគាត់ថាតាមកម្ពុជាក្រោមហើយនិយាយមកមិនមែនកម្ពុជាក្រោមតែយើងឆែកសួរទៅតទៀតអូនគាត់បង្កើតឆ្លើយថាគាត់នឹងវៀតណាមវាធ្វើមិនបងបង្កើតកម្ពុជាក្រោមខ្ញុំសួរបាទហើយយើងមានឲ្យរាប់លេខទេពីពួកវៀតណាមគេថា1 2 3 4 frame ឯណាយើងអត់មានអា5អាហ្នឹងយើងគាត់និយាយច្បាស់ជាងលោកភាពទៅទៀតច្បាស់ទៀតចឹងអូអូបាទបើគាត់នៅក្មេងគាត់និយាយច្បាស់ជាងលោកភាពនឹងខ្ញុំទៅទៀតបាទពួកគាត់រៀនបានពុះដែរហ្នឹងបាទហើយគាត់កើតនៅស្រុកខ្មែរហ្នឹងបាទគាត់និយាយច្បាស់ជាងទៀតពីពួកគាត់រៀនជួនកាលខ្លះមានបរិយាបត្រដែរណាបាទបាក់ដុកចឹងណាបាទវាមានហើយបាទដូច្នេះมันสําคัญលើភាសានិយាយទេបាទព្រោះច្បាស់ទៅជាតិអត់និយាយភាសានិយាយទេតម្រូវជាតិគាត់គាត់ជាផ្នែកឬអស់នេះជាបញ្ហាបាទជាតិអត់មាននិយាយភាសាយូកាគាត់និយាយល្អជាងខ្ញុំបាទបាទបើតាមពិតមែនទេបាទល្អយ៉ាងម៉េចក៏ដោយតាមពិតមែនខ្មែរគឺពិតមែនលោកដំស្នេហ៍ពេលដែលក្រុមការងាររបស់លោកអញ្ជើញចុះទៅសួរនឹងតើមានមន្ត្រីប្រមាណអ្នកទល់នឹងប្រមាណអ្នកពីព្រោះខ្ញុំសួរអស់ខ្ញុំសុំទោសលោកដំស្នេហ៍ពីព្រោះគាត់ថាបាទគាត់ថាពួកគាត់ប្រយ័ត្នថាគាត់ចង់បានជាតិហើយចឹងគាត់ប្រើគ្រប់បទយោបាយដើម្បីឲ្យការពារនៅអ្វីដែលគាត់ថាបានជាខ្មែរពេលទៅនឹងគាត់មានដាក់សូនសបត់ឬក៏លួចសោកលុយឬក៏និយាយថាអញធ្វើម៉េចឲ្យបានជាខ្មែរចាំចេញផុតទៅខ្ញុំឲ្យលួចខ្ញុំសួរត្រង់ហ្មងលោកដំស្នេហ៍សុំទោសអរគុណបាទខ្ញុំជម្រាបទៅជូនលោកសោយសុភីចាស់ឬនេះវាចែកជាក្រុមច្រើនណាស់អស់25ក្រុមបានន័យថា25រាជធានីខេត្តបាទការគិតរបស់ជនបរទេសខ្ញុំគិតថាប្រហែលជាគាត់មានគិតឬនេះបាទតែដោយឡែកក្រុមការងារបានទៅទទួលបទបញ្ជាបានទៅទទួលវិន័យបានទៅទទួលអំពីមានអ្នកសការជាតិពីលើទៅរួចទៅហើយមិនអនុញ្ញាតឲ្យពាក់ព័ន្ធដល់បញ្ហានឹងបានទេបាទខ្ញុំនិយាយត្រង់ចុះបាទមានការអីខ្លះបានលុយជ័យមកឃើញបាទដុល្លារនៅក្នុងនោះរំដានអត់ទេលុយវៀតណាមអីលុយវៀតណាមដងខ្ញុំបញ្ជាជាបន្ទាន់ទាំងអ្នកដាក់លុយទាំងអ្នកដែលធ្វើឲ្យទូទាត់ទុកជាធម្មតា
មិនបានដាច់ខាតខ្ញុំត្រួតពិនិត្យវាមានតែទួចប៉ុន្តែមិនមានទេបាទមិនអនុញ្ញាតឲ្យមានបើមានត្រូវតែទទួលទោសពីព្រោះមុននឹងចុះទៅក្រសួងមហាផ្ទៃបានកសិច្បាស់នៅក្នុងផែនការហើយបាទអគ្គយុធានអន្តរប្រវេសអគ្គនាយកដ្ឋានអគ្គស្នងការដ្ឋាននគរបាលជាតិទូជួបរួមនៅក្នុងនោះទាំងអស់បានណែនាំច្បាស់ណាស់ព្រោះតែចុះទៅគឺនេះជាបេសកកម្មប្រវត្តិសាស្ត្រវាបេសកកម្មជាតិដើម្បីគ្រប់គ្រងជនបរទេសឲ្យបានច្បាស់លាស់ក្នុងប្រជាជាតិកម្ពុជាបាទមិនឲ្យបើធ្វើអញ្ចឹងដដែលចាំបាច់ចុះទៅអីគ្រប់ទៀតអឺបាទចាំមកអង្គុយកន្លែងគេយកមកឲ្យវាស្រួលណាស់គេរត់យើងមិនបានទេយើងអស់កម្លាំងកាយកម្លាំងញើសឈាមច្បាស់លាស់ណាស់បាទមិនអាចនិយាយលេងចឹងបាទទេណាអត់មានបាទខ្ញុំសុំសួរបន្តទេព្រោះប្រធានបទហ្នឹងគឺថាខ្ញុំសុំទោសលោកដើមសណៃរិះគេចង់ដឹងគេចង់ស្ដាប់ចឹងខ្ញុំសួរអស់វៀតណាមឈ្នះសង្គ្រាមឌៀនវៀតភូលើបារាំងក៏ដោយសារតែមានចារកិច្ចវៀតណាមជាស្ត្រីមានប្តីជាបារាំងចុងក្រោយផុតសម្លាប់ប្តីនឹងទៅហើយបានឯកសារធ្វើឲ្យលោកប្រធានហូជីមិញនៅពេលនោះដឹកនាំកងទ័ពវាយឈ្នះឌៀនវៀតភូដោយសារស្ត្រីវៀតណាមមួយផ្នែកហើយក្នុងប្រវត្តិសាស្ត្រអានេះវាជាទូទៅខ្ញុំចង់សួរលោកឧត្តមសេនីយ៍ថាពេលដែលទៅសម្ភារចឹងចំនារីវៀតណាមខ្ញុំសុំទោសអានេះក្រៃលោកនិយាយប៉ុន្តែខ្ញុំសួរជាលក្ខណៈវត្តសាស្ត្រព្រោះគាត់ចេះខ្មែរហើយគាត់មានសម្រស់ស្អាតអីរបស់តែពេលនោះមានអារម្មណ៍យ៉ាងម៉េចដូរថាគួរឲ្យសញ្ជាតិខ្មែរទៅបើសិនជាបានប្តីខ្មែរបកូនល្អឆ្លាតអីឬមួយប្រកាន់ជាប់សុំទោសសុំសួរត្រង់តែម្ដងសំជិញលោកឧត្តមសេនីយ៍សួរអស់មកតាំងវាលុយស្អីស្អាតយាគួរឲ្យចាំសាកតែសម្ដួលនេះបាទបាទតែលោកលើកពីប្រវត្តិសាស្ត្របាទតិចទៀតទៅតែខ្ញុំនិយាយអំពីការងារជំនាញទៅចុះបាទបើសិនជាមើលមនុស្សស្អាតមើលលុយមើលមនោចេតនាបាទមិនមែនជាមន្ត្រីធ្វើដើម្បីជាតិទេបាទយើងធ្វើនេះដើម្បីជាតិគេធ្វើអ្វីដែលលោកឯងនិយាយនោះគេធ្វើដើម្បីជាតិគេដែរបាទហើយយើងក៏មានមនសិការជាតិដែរយើងធ្វើដើម្បីជាតិមិនបានយករឿងនឹងយកមកដាក់នៅក្នុងគំនិតយើងមិនបានទេបាទកងកម្លាំងដែលចុះទៅទាំងអស់នេះមានតំឋានណាក្នុងក្រមទទួលខុសត្រូវតាមពីលើដល់ក្រមបាទមិនទេមិនបានទេបើមានទទួលខុសត្រូវចំពោះមុខបាទបាទហើយឈ្មោះថាកឡងហើយអាការចេញលិខិតស្នាមប្រេះផ្ដាស់ថ្មីថ្មីនេះមានទេសួងហាប់តៃបានអនុវត្តច្បាប់ហើយបាទរហូតដល់មានការបណ្ដឹងចេញពីកងជួរបាទរហូតមានការដកចេញពីមុខកន្លែងបាទមិនមែនជារឿងលេខសារទៀតមិនបានទេគៀបលោកដំសណៃប៉ុន្តែយើងមានផ្នែកភ្នាក់ងារប៉ូលីសយើងជាស្ត្រីនៅពេលដែលវាខាងស្ត្រីវៀតណាមអីចឹងមកយើងមានយកស្ត្រីទៅស៊ូឬក៏យើងសិតតែប្រុសប្រុសទាំងអស់ខ្ញុំស៊ូនឹងហាក់ដូចជាខ្ញុំសុំទោសជនរួមជាតិបើសិនជាខ្ញុំមានកំហុសដោយសារតែរើសអើងជាតិសាសន៍សូមអធិស្ឋានប៉ុន្តែនេះជាចងល់របស់ជនរួមជាតិគ្រាន់តែខ្ញុំមានជាអ្នកកសែតមានឱកាសជម្រាបសួរលោកឧត្តមសេនីយ៍ហើយក៏ខ្ញុំសុំទោសមុនជាដែរសូមជេញលោកខ្ញុំអាចនិយាយបានថាមន្ត្រីដែលចុះទៅនេះភាគសិនតែមានស្ត្រីម្នាក់ទេតែនៅពោបាលឬក៏មន្ត្រីជានារីទៅទេបាទព្រោះចុះទៅដែលនៅខេត្តចុះទៅសម្រាប់នៅខេត្តរតនខេចុះទៅបឹងទលេសាបចេញទៅក្នុងភ្នំលើភ្នំខ្លះបាទដូចនៅខេត្តរតនគិរីមួយរីទៅចូលទៅក្នុងព្រៃទៀតបាទអត់មាននារីទេក៏ប៉ុន្តែវាមិនចាំបាច់មាននារីបាទទោះបីយើងសួរនារីភេទឬសិទ្ធយើងគ្រាន់តែសួរបាទយើងមិនបានទៅឆែកឆេរទេឬតែអីទេយើងមិនទេបាទយើងសួរដាក់តោកយើងសួរដូចខ្ញុំមកជម្រាបជូនអំបញ្ញមិញចឹងអញ្ចឹងប៉ុន្តែខ្ញុំសូមជម្រាបឲ្យហៅថាអញ្ញាធននៅមូលដ្ឋានគាត់ដឹងហើយថាជនបរទេសគាត់បញ្ជូនមកមុនតែម្ដងបាទពួកយើងបានប្រាប់ពីលើថាបើមានជនបរទេសប្រមាណឲ្យមកទាំងអស់បាទអញ្ចឹងគាត់បញ្ជូនមកហើយជនបរទេស
ូច្នេះយើងមិនមានថៃបាត់តែមិនមានមន្ត្រីជានារីបាទតែយើងសួរទាំងនារីបុរសអ្នកណាក៏យើងសួរដែរចាស់មែនបាទខ្ញុំសួរលោកឧត្តមសេនីយ៍យ៉ាងដូច្នេះដោយសារតែគណៈបកសង្គ្រោះជាតិឬក៏ NGO ផ្សេងៗគេលើកពីក្តីកង្វល់ដោយសារធ្វើតែខាងរដ្ឋាភិបាលឲ្យចៃដន្យរដ្ឋាភិបាលលោកកាន់អំណាចគឺគណៈបព្វជិនតែឯងហៅថារដ្ឋាភិបាលពូ50បូ1លោកឯងចឹងគេការលើកឡើងចឹងអ្វីដែលជាសំណួរខ្ញុំដាក់សួរយ៉ាងដូច្នេះទី2ឯកឧត្តមលោកឧត្តមសេនីយ៍នៅក្នុងប្រវត្តិយើងនិយាយការពិតគឺថាការគ្រប់គ្រងផ្នែករដ្ឋបាលកម្ពុជាបើប្រៀបធៀបជាមួយវៀតណាមយើងនៅមានកម្រិតការលើកឡើងកន្លងទៅដែលកម្ពុជាយើងបានឲ្យដីសម្បត្តិសេដ្ឋកិច្ចទៅលើក្រុមហ៊ុនវៀតណាមគណៈបកប្រឆាំងបានចោទថាមានបរមានជនអន្តោប្រវេសន៍វៀតណាមមកតាំងទីលំនៅមកធ្វើអីខុសច្បាប់លោកឧត្តមសេនីយ៍លោកមានប្រសាសន៍អបាញ់មិញថាចូលទៅគ្រប់ជ្រុងល្ហកតំបន់ដែលគេបានលើកឡើងជាពិសេសនៅភាគឦសានរតនគិរីមណ្ឌលគិរីលោកឧត្តមសេនីយ៍ចូលទៅមានឃើញអន្តោប្រវេសន៍ច្រើនដូចតែគេថាហ្នឹងជាលក្ខណៈនយោបាយឬក៏លោកឧត្តមសេនីយ៍ឃើញរបៀបមិនក្នុងនាមលោកជាអ្នកបច្ចេកទេសហើយសិតតែជាមន្ត្រីខ្មែរមានមេនសិកាជាតិលោកឧត្តមសេនីយ៍រកឃើញរបៀបមិននៅក្នុងតំបន់អនខ្ញុំសូមជម្រាបជូនយើងនិយាយគ្នាឲ្យច្បាស់អំពីជនបរទេសបាទជនជាតិណាសញ្ជាតិណាក្តីយើងត្រូវក្នុងច្បាប់ព្រះរាជាណាចក្រកម្ពុជាបានចែកបែងចែកជា3ប្រភេទបាទបើនិយាយអញ្ចឹងវាលោតរំគ្នាបាទខ្ញុំសូមនិយាយឲ្យច្បាស់ទី1គឺជនបរទេសមិនមែនអន្តោប្រវេសន៍បាទគេមកទេសចរគេមកសួរសុខទុក្ខគ្រួសារគេមកលេងកោវត្តបាទគេមកធ្វើអីផ្សេងផ្សេងហើយគេត្រឡប់ទៅវិញដែលគេមានការអនុញ្ញាតមិនឲ្យលើកពីមួយខែទេបាទដែលយើងប្រើទឹកថាការប្រភេទយើងអាចថាតំណាងដោយអសតទេរបស់បារាំងអសតធីអង់គ្លេសនេះបាទគឺគាត់មកអញ្ចឹងបាទអានោះយើងអត់ជំរឿនទេជំរឿនមិនក៏មកជួបគាត់តែ3ថ្ងៃក៏ទៅវិញបាត់ហើយបាទរឿងនឹងយើងមិនច្បូកច្បល់គ្នាទេបាទទី2ប្រភេទអន្តរប្រវេសន៍គឺប្រភេទដែលរស់នៅយូរហ្នឹងបាទតែគាត់មកស្នាក់នឹងមានបំណងចង់រស់នៅកម្ពុជាហ្នឹងបាទបាទអានឹងតែយើងចប់អញ្ចឹងយើងឃើញអបមាយើងទៅស្រុកមួយវាមាន300នាក់អញ្ចឹង300នាក់មិនមែនសិតតែអន្តរប្រវេសន៍ទាំងអស់ទេវាមានជនជាមិនមែនអន្តរប្រវេសន៍អត់ទេអត់ទេបរិណៈនៅតាមសុខាគីតាមសំណាក់នេះអត់ទេយើងអត់ទៅស៊ូគាត់ទេបាទអ្នកណាដែលស្នាក់នៅបាទមានទីកន្លែងបាទមានចុះបញ្ជីបាទនេះហើយក៏មានចុះបញ្ជីមកនៅនឹងយូរហើយបាទអានឹងគេថាអាញាមកធំមួយឆាក់ទៅបញ្ជូនដល់យើងបាទហើយក៏សញ្ញាទទួលទៅបាទថានៅសល់អត់នៅក្នុងគុំបាទចាធ្វើយ៉ាងម៉ត់ចត់យ៉ាងនេះបាទប៉ណ្ណឹងក៏នៅតែមិនតន់អស់ទេព្រោះអ្នកថាគេទៀតគេចេញមាននោះទៅទៀតបាទអញ្ចឹងយើងក៏មិនតន់ដូចខ្ញុំបានជម្រាបជូនខាងលើអាចថាមិនតន់សុក្រិតទេតែយើងឈានទៅធ្វើឲ្យសុក្រិតបាទព្រោះយើងទុកឲ្យចឹងទៀតមិនបានអត់មានទេ